ជាចុងក្រោយក្នុងនាមលោកអង្ញាជាទីឡាយអគ្គនាយកNTC Group លោកជំទាវយូឃឹមទីឡាយនិងលោកខឹមផុនប្រធាននាយកប្រតិបត្តិនៃNTC Group រួមនឹងដៃគូសហប្រតិបត្តិការជាមួយស្ថាប័នអប់រំNTC Group ថ្នាក់ដឹកនាំនិងសិស្សានុសិស្សបើតាមលោកម៉ោនសុផាននាយកការិយាល័យសិក្សាចំណេះទូទៅខ្មែរបានអ្នកដឹងថាស្ថិតតែសិស្សចុងឆ្នាំនិងវឌ្ឍនភាពនៃកម្មវិធីសិក្សាចំណេះទូទៅខ្មែរនៅដើមឆ្នាំ2026នេះសិស្សចំណេះទូទៅខ្មែរសរុបមានចំនួន
ចរិយាសម្បត្តិនិងកាយសម្បត្តិពេញលេញដើម្បីបន្តទៅថ្នាក់ឧត្តមសិក្សាដោយជោគជ័យនិងក្លាយជាពលរដ្ឋប្រកបដោយសេចក្តីថ្លៃថ្នូរស្របតាមគោលនយោបាយបញ្ចកោណរបស់រាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំរបស់ខ្ពស់របស់ឯកឧត្តមគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា